ក្នុងពិធីដដែលនេះលោកជំទាវបណ្ឌិតបេជ្ជានមនីហ៊ុនប៉ាណែតដែលជាប្រធានកិត្តិយសនៃគណៈកម្មាធិការជាតិលើកកម្ពស់សិល alth សង្គមដំឡៃស្ត្រីនិងគ្រូសាខ្មែរបានទទួលសរសើរសម្ទៅដល់បណ្ដាភិក្ខីពពាន់ទាំងអស់ត្រូវបន្តយកចិត្តទុកដាក់និងព្យាយាមកាត់បន្ថយអត្រាហិង្សាគ្រប់រូបភាពទៅលើស្ត្រីលោកជំទាវបណ្ឌិតបេជ្ជានមនីហ៊ុនប៉ាណែតប្រធានកិត្តិយសនៃគណៈកម្មាធិការជាតិ លើកកំពស់សិលធម៌សង្គមតម្លៃស្រ្តីនិងគ្រូសាខ្មែរបានមានប្រសាសន៍ទៅទុច្ចរណដល់ក្រុមបណ្ដាភិគីពពាន់ទាំងអស់ត្រូវយកចិត្តទុកដាក់នឹងព្យាបាលកាត់បន្ថយនៅអត្រាហិង្សាគ្រប់ប្រភេទលើស្រ្តីគណៈដែលបច្ចុប្បន្នករណីហិង្សាលើរូបរាងកាយនិងហិង្សាផ្លូវភេទនៅតែមានបន្តកើតឡើងលើស្រ្តីលោកជំទាវបណ្ឌិតបានមានប្រសាសន៍បែបនេះនៅក្នុងសន្និបាតបូកសរុបលទ្ធផលការងារឆ្នាំ2023និងលើកទឹកចិត្តដល់ឆ្នាំ2024 ររបស់គណៈកម្មាធិការជាតិលើកកំពូលសន្តិថសុង្គមតម្លាយសត្រីនិងគ្រូសារក្មែនាព្រឹកថ្ងៃទី27ខែកុម្ភៈឆ្នាំ2024នៅក្រសួងកិច្ចការនារីលោកជំទាវបណ្ឌិតបេច័នមូនីហ៊ុនម៉ាណែតបានមានប្រសាសន៍ថាដយងតាមរបាយការណ៍ស្ដាយជាតិនីនីបានបង្ហាញថាសត្រីកម្ពុជាយើងមួយអ្នកក្នុងចំណោម5អ្នកដែលមានអាយុពី15ទៅ45ឆ្នាំធ្លាប់រងគ្រោះដោយអំពើហិង្សាលើរាងកាយ ស្ត្រីដែលមានអាយុពី15ទៅ49ឆ្នាំចំនួន6%បានរីកាថែធ្លាប់ទទួលរងអំពើហិង្សាផ្លូវភេទយ៉ាងហោចណាស់ម្ដងក្នុងមួយជីវិតក្នុងនោះ5%បានរីកាថែពួកគេធ្លាប់ទទួលរងនៅកែប៊ីតប៊ីនផ្លូវភេទលោកជំទាវបានមានប្រសាសន៍បន្តថែផ្ទុយមុខវិញបើយើងក្រឡេកទៅមើលចំណិតវិជ្ជមានរបស់ស្ត្រីកម្ពុជាគឺបានចូលរួមចំណាយយ៉ាងធំធេងក្នុងកិច្ចក omp ពីសង្គមដែលក្នុងនោះលោកជំទាវសង្កេតឃើញថែ ស្ត្រីខ្មែរប្រមាណជា61%ជាម្ចាស់និងដឹកនាំសហគ្រាសធុនមីក្រូតូចដងម ăt ជុំដែលទួលលេខនេះបានឆ្លុះបញ្ចាំងឲ្យឃើញអំពីការដើត្រីទីយ៉ាងសំខាន់របស់ស្ត្រីខ្មែរក្នុងការបង្កើតនៅប្រជាជនលការបន្តថយភាពក្រីក្រនិងការលំអសុខុមាលភាពគ្រួសារនាពេលបច្ចុប្បន្ននេះក្នុងនាមជាប្រធានកសិតយុធនៃគណៈកម្មាធិការជាតិលើកកំពូលស ަލ ថោសង្គមដំឡៃស្ត្រីនិងគ្រួសារខ្មែរលោកជំទាវបានបន្តថែមទៀតថា នៅពេលដែលយើងខិតខំពង្រឹងទៅលើសិលធរសង្គមដំណ ላይ ស្រ្តីនិងគ្រូសាខ្មែរយើងក៏មិនអាចមើលរំលងអំពីអំពើហឹង្សាក្នុងគ្រូសាដែលអំពើហឹង្សាលើស្រ្តីខ្មែរនៅបន្តកើតមានជាញឹកញាប់ហើយរៀងរាល់ថាភិបាលបាននៅកពពុះបន្តយកចិត្តទុកដាក់ក្នុងការដោះស្រាយលើរាល់បញ្ហាដែលកើតមានឡើង។